សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាផ្ញើសារជូនកងកម្លាំងនគរបាលជាតិក្នុងឱកាសខួបអនុស្សាវរីយ៍លើកទី79ថ្ងៃកំណត់នគរបាលជាតិដែលជាអង្គប្រតិបត្តិច្បាប់ពោពេញទៅដោយកិត្យានុភាពនិងឧត្តមភាពក្រោមស្នាមព្រះហស្តដ៏ឧត្តុង្គឧត្តមរបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានផ្ញើសារជូនកងកម្លាំងនគរបាលជាតិក្នុងទិវារំលឹកខួបអនុស្សាវរីយ៍លើកទី79ថ្ងៃកំណត់នគរបាលជាតិកម្ពុជាពោល16ឧសភា1945ដល់16ឧសភា2024ដែលជាអង្គប្រតិបត្តិច្បាប់ពោពេញដោយកិត្យានុភាពនិងឧត្តមភាពក្រោមស្នាមព្រះហស្តដ៏ឧត្តុង្គឧត្តមរបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាសម្ដេចធិបតីហ៊ុនម៉ាណែតបានចូលរួមអបអរសាទរដោយមនោសញ្ចេតនាសោមនស្សរីករាយយ៉ាងក្រៃលែងព្រមទាំងសូមផ្ដាំផ្ញើនូវការសាកសួរសុខទុក្ខប្រកបដោយសេចក្តីស្រឡាញ់យ៉ាងជ្រាលជ្រៅនិងស្មោះស្ម័គ្រអស់ពីដួងចិត្តជូនចំពោះថ្នាក់ដឹកនាំក្រសួងមហាផ្ទៃថ្នាក់ដឹកនាំនិងមន្ត្រីនគរបាលជាតិគ្រប់ជាន់ថ្នាក់ទូទាំងប្រទេសក៏ដូចជានិវត្តជននគរបាលជាតិទាំងអស់ដែលបានលះបង់សពបែបយ៉ាងដើម្បីសន្តិភាពឯករាជ្យអធិបតេយ្យជាតិបូរណភាពទឹកដីនិងស្ថិរភាពនយោបាយសន្តិសុខសម្ដាប់ធ្នាប់សាធារណៈនិងសុវត្ថិភាពសង្គមទន្ទឹមនេះក៏សូមផ្ដាំផ្ញើនឹងការសាកសួរសុខទុក្ខនិងជូនពរដល់មន្ត្រីនគរបាលជាតិនិងក្រុមគ្រួសារដែលមានជំងឺឬរបួសកំពុងសម្រាប់ព្យាបាលនៅតាមមន្ទីរពេទ្យមណ្ឌលសុខភាពឬគេហដ្ឋានសូមឆាប់ជាសះស្បើយដើម្បីបានវិលត្រឡប់មករួមរស់ជួបជុំក្រុមគ្រួសារនិងបានមកបំពេញការងារនៅតាមអង្គភាពវិញសម្ដេចធិបតីហ៊ុនម៉ាណែតបានគូបញ្ជាក់ថាជាច្រើនឆ្នាំកន្លងមកនេះកងកម្លាំងនគរបាលជាតិកម្ពុជាបានបំពេញតួនាទីភារកិច្ចរបស់ខ្លួនយ៉ាងអង់អាចក្លាហានមោះមុតនិងឆ្លៀសវេលាបំផុតដោយបានរួមដំណើរជាមួយរាជរដ្ឋាភិបាលគ្រប់កាលៈទេសៈនិងគ្រប់ស្ថានភាពដើម្បីស្ដារការពារនិងកសាងប្រទេសជាតិចាប់ពីបាតដៃទៅទីរហូតមានការអភិវឌ្ឍដោយបច្ចុប្បន្នជាពិសេសការបង្កើតបាននូវបរិយាកាសសង្គមប្រកបដោយសុវត្ថិភាពមានភាពកក់ក្ដៅនិងមានជំនឿទុកចិត្តគុណតម្លៃដែលមិនអាចកាត់ថ្លៃបាននោះគឺការធ្វើពលីកម្មប្រកបដោយភក្តីភាពរបស់កងកម្លាំងនគរបាលជាតិក្នុងកិច្ចការពារឯករាជ្យអធិបតេយ្យជាតិបរណភាពទឹកដីការរក្សាបាននូវស្ថិរភាពសន្តិសុខផ្ទៃក្នុងការបង្ការទប់ស្កាត់អំពើភេរវកម្មឧក្រិដ្ឋកម្មឆ្លងដែនគ្រប់ប្រភេទធានាបានប្រកបដោយកម្មស្ថាប័នជាតិជីវភាពសង្គមនិងគ្រប់គោលដៅនយោបាយការទូតសេដ្ឋកិច្ចវប្បធម៌ទេសចរព្រះរាជបេសកកម្មរបស់អង្គព្រះមហាក្សត្របេសកកម្មរបស់អិសរជនជាន់ខ្ពស់ជាតិអន្តរជាតិក៏ដូចជាព្រឹត្តិការណ៍ជាតិអន្តរជាតិសំខាន់សំខាន់ជាប្រវត្តិសាស្ត្រដែលបានរៀបចំនៅកម្ពុជាត្រូវបានដំណើរការប្រកបដោយសុវត្ថិភាពទាំងស្រុងដែលបានលើកស្ទួយកិត្តិយសនិងកិត្យានុភាពជាតិឲ្យល្បីរន្ទឺនៅលើឆាកអន្តរជាតិ